យន្តហោះក្រុមចម្រុះបានចាប់ផ្ដើមវាយប្រហារតាមអាកាសថ្មីប្រឆាំងនឹងទីតាំងដែលនៅសល់ចុងក្រោយរបស់ក្រុមភេរវកម្មរដ្ឋអ៊ីស្លាមបន្ទាប់ពីការខំប្រឹងប្រែងជម្លៀសជនស៊ីវិលបន្ថែមទៀតបានត្រូវជាប់គាំងការវាយប្រហារនេះអមដោយកំភ្លើងធំបានដៅលើទឹកដីដ៏ចុងក្រោយបង្អស់ដែលកាន់កាប់ដោយក្រុមរដ្ឋអ៊ីស្លាមនៅក្នុងភូមិបាហ្គូសភាគខាងកើតប្រទេសសេរីកាលពីថ្ងៃពុធមួយថ្ងៃបន្ទាប់ពីជនស៊ីវិល 2,000 នាក់បានត្រូវជម្លៀសចេញពីតំបន់នោះលោក Ennard Afrin មេបញ្ជាការកងកម្លាំងប្រជាធិបតេយ្យសេរីដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានប្រាប់ VOA ថាយន្តហោះរបស់ក្រុមចម្រុះបានវាយប្រហារទៅលើទីដៅជាច្រើននៅលើសមរភូមិភាគខាងលិចលោកបាននិយាយទៀតថាការនេះបានធ្វើឲ្យមានភាពវឹកវរក្នុងចំណោមពួកភេរវជនក្រុមរដ្ឋអ៊ីស្លាមហើយនឹងផ្ដល់ឱកាសឲ្យជនស៊ីវិលខ្លះនៅក្នុងតំបន់ដែលពួកគេកាន់កាប់រត់គេចខ្លួនការវាយប្រហារនោះអនុញ្ញាតឲ្យជនស៊ីវិលរាប់រយនាក់រត់គេចខ្លួនចេញពីទីតាំងរបស់ក្រុមរដ្ឋអ៊ីស្លាមតាមថ្មើរជើងលោកអាហ្វ្រីននិយាយបន្តទៀតថាពួកអ្នកប្រយុទ្ធខ្លះបានឋិតនៅក្នុងការឃុំឃាំងពួកមន្ត្រីក្រុមចម្រុះនិងកងកម្លាំងសេរីដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកនិយាយថាពួកគេជឿជាក់ថាពួកអ្នកប្រយុទ្ធក្រុមរដ្ឋអ៊ីស្លាមរាប់រយនាក់បានលាក់ខ្លួននៅក្នុងភូមិបាហ្គូសពួកគេជាច្រើនអ្នកបានជ្រកពួននៅក្នុងតង់ស្នាក់នៅក្នុងទីកន្លែងដែលមានទំហំមិនលើសពីប្រមាណ100ម៉ែត្រការ៉េប៉ុណ្ណោះប្រធានាធិបតីប្រទេសវេណេស៊ុយអេឡាលោកនីកូឡាស់ម៉ាឌូរ៉ូបាននិយាយការពីថ្ងៃពុធថាលោកនឹងពិចារណាពីការបិទព្រំដែនរបស់វេណេស៊ុយអេឡាជាមួយប្រទេសកូឡំប៊ីហើយនឹងព្រំដែនគ្មានពេលកំណត់ជាមួយប្រទេសប្រេស៊ីលលោកម៉ាឌូរ៉ូបានធ្វើការប្រកាសនៅក្នុងកិច្ចសម្ភាសតាមទូរទស្សន៍ភ្លាមៗបន្ទាប់ពីក្បួនរបស់មេដឹកនាំគណៈបកប្រឆាំងវេណេស៊ុយអេឡាដែលដឹកនាំដោយលោកជាន់ហ្គៃដូប្រធានរដ្ឋសភាបានចាក់ចែងទៅកាន់ព្រំដែនវេណេស៊ុយអេឡានិងប្រទេសកូឡំប៊ីដើម្បីទទួលជំនួយមនុស្សធម៌សម្រាប់ពលរដ្ឋដែលត្រូវការជំនួយដោយសារតែការជំទាស់ប្រឆាំងរបស់លោកម៉ាឌូរ៉ូនោះលោកហ្គៃដូបានប្រកាសខ្លួនលោកជាប្រធានាធិបតីអន្តរការកាលពីចុងខែមករាហើយត្រូវបានទទួលស្គាល់ដោយសហរដ្ឋអាមេរិកនិងប្រទេសរាប់សិបទៀតថាជាប្រមុខរដ្ឋស្របច្បាប់របស់វេណេស៊ុយអេឡាអ្នកនាំពាក្យលោកហ្គៃដូបាននិយាយថាលោកនិងសមាជិកសភាគណៈបកប្រឆាំងបានចាក់ចេញពីរដ្ឋធានីការ៉ាកាសកាលពីព្រឹកថ្ងៃពុធដើម្បីធ្វើដំណើរចម្ងាយ90គីឡូម៉ែត្រតាមរថយន្តក្រុមប្រឆាំងមានបំណងដឹកជញ្ជូនម្ហូបអាហារនិងថ្នាំសង្កូវរាប់រយតោនដែលឧបត្ថម្ភដោយសហរដ្ឋអាមេរិកតាមជើងគោកនិងសមុទ្រនៅថ្ងៃសៅរ៍ស្អែកនេះដែលបានស្តុកទុកនៅក្នុងទីក្រុងគូគូតាព្រំដែនប្រទេសកូឡំប៊ីថ្វីបើលោកម៉ាឌូរ៉ូបានបញ្ជាឲ្យពួកយោធាបង្អាក់ផែនការរបស់ពួកលោកក៏ដោយព្រះអង្គម្ចាស់រជ្ជទាយាទម៉ូហាម៉េតប៊ីនសាម៉ែននៃប្រទេសអារ៉ាប៊ីសូឌីតបានយាងទៅដល់រដ្ឋធានីប៉េកាំងហើយកាលពីថ្ងៃពុធដើម្បីបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃដើម្បីធ្វើឲ្យប្រសើរឡើងនៅកិច្ចការអនុភាពរបស់អារ៉ាប៊ីសូឌីតដែលបានប្រឡាក់ប្រឡូសដោយការសម្លាប់លោកចាម៉ាល់ខាស៊ូគីអ្នកកសែតអារ៉ាប៊ីសូឌីតហើយនឹងលើកស្ទួយចំណងទាក់ទងខាងសេដ្ឋកិច្ចក៏ប៉ុន្តែមេគីដើម្បីធ្វើឲ្យប្រសើរឡើងនៅចំណងទាក់ទងរវាងអារ៉ាប៊ីសូឌីតនិងប្រទេសចិនពោពេញទៅដោយឧបសគ្គខាងនយោបាយចិនបានចំណាយពេល 3-4 ថ្ងៃចុងក្រោយដើម្បីបញ្ជាក់ប្រាប់អ៊ីរ៉ង់ដែលជាគូសត្រូវខាងនយោបាយ
របស់អារ៉ាប៊ីសាអូឌីតថាដំណើរយាងទស្សនកិច្ចរបស់ព្រះអង្គម្ចាស់រជ្ជទាយាទម៉ូហាម៉ីតប៊ីនសាម៉ែននឹងមិនប៉ះពាល់ការដោះស្រាយរបស់ចិនដល់មជ្ឈមណ្ឌលបានមជ្ឈមបូពាទេប្រធានាធិបតីចិនស៊ីជីងពីងបានប្រាប់លោកអាលីឡារីជានីប្រធានសភាដែលអ៊ីរ៉ង់ដែលកំពុងបំពេញទស្សនកិច្ចប្រទេសចិនកាលពីថ្ងៃពុធថាការដោះស្រាយរបស់លោកដើម្បីអភិវឌ្ឍភាពជាដៃគូយុទ្ធសាស្ត្រដ៏ធំទូលាយជាមួយអ៊ីរ៉ង់នឹងមិនមានការផ្លាស់ប្ដូរទេអារ៉ាប៊ីសាអូឌីតជាប្រទេសកាន់សាសនាអ៊ីស្លាមនិកាយស៊ុននីហើយអ៊ីរ៉ង់មានពលរដ្ឋភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ីអ៊ីតបានតស៊ូដើម្បីបញ្ចេញឥទ្ធិពលនៅក្នុងតំបន់មជ្ឈមបូព៌ាលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកមៃផុំភីអូបានពោលអះអាងការពីថ្ងៃពុធថាស្ត្រីជនជាតិអាមេរិកម្នាក់ដែលបានរត់ចូលជាមួយក្រុមរដ្ឋអ៊ីស្លាមមិនមែនជាពលរដ្ឋអាមេរិកទេហើយនឹងមិនត្រូវអនុញ្ញាតឲ្យវិលត្រឡប់មកកាន់សហរដ្ឋអាមេរិកវិញទេពីព្រោះឪពុករបស់នាងជាអ្នកការទូតយេម៉ែនប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយថាលោកបានបញ្ជាលោករដ្ឋមន្ត្រីការបរទេសអាមេរិកផុំភីអូមិនអនុញ្ញាតឲ្យស្ត្រីនោះឈ្មោះហូដាមូថាណាវិលត្រឡប់មកកាន់សហរដ្ឋអាមេរិកទេទោះបីមេធាវីរបស់នាងនិយាយថាលោកសុខចិត្តនាងសុខចិត្តប្រឈមមុខការកាត់ទោសនៅសហរដ្ឋអាមេរិកក៏ដោយដោយសារនាងទៅប្រទេសសេរីហើយបានប្រើបណ្ដាញព័ត៌មានសង្គមសរសើរការសម្លាប់ជនជាតិប្រទេសលោកខាងលិចលោករដ្ឋមន្ត្រីការបរទេសផុំភីអូបានប្រាប់បណ្ដាញទូរទស្សន៍ NBC ក្នុងកម្មវិធី Today ថានាងប្រហែលកើតនៅសហរដ្ឋអាមេរិកនាងមិនមែនជាពលរដ្ឋអាមេរិកទេហើយនាងមិនមែនសញ្ជាតិអាមេរិកដែរលោកអ៊ីមរ៉ាន់ខាននាយករដ្ឋមន្ត្រីនៃប្រទេសប៉ាគីស្ថានបានអនុញ្ញាតឲ្យយោធារបស់លោកធ្វើការឆ្លើយតបភ្លាមៗដល់ភាពកុឃ្លានណាមួយប្រឆាំងនឹងប្រទេសលោកដោយប្រទេសឥណ្ឌានេះតាមការបញ្ជាក់របស់ពួកមន្ត្រីប៉ាគីស្ថានជំនួបលើកទី2រវាងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនដែលនឹងធ្វើឡើងនៅសប្តាហ៍ក្រោយនេះត្រូវបានមនុស្សមួយចំនួនយល់ឃើញថាជាមូលដ្ឋាននៃភាពសុតិធិនិយមប៉ុន្តែក៏ជាឱកាសនៃការបង្ហាញការពិតផងដែរលោកផាកអ៊ីនហុកប្រធានវិទ្យាស្ថាន G ដើម្បីការសិក្សាជាន់ខ្ពស់ G Institute for Advanced Studies បាននិយាយថានៅក្នុងអំឡុងពេលសន្និសីទត្រីភាគីលើកដំបូងរបស់វិទ្យាស្ថានរបស់លោកស្ដីពីបញ្ហាប្រទេសចិនសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងគេឃើញមានការផ្ដោតភាគច្រើនលើជំនួបរវាងលោកត្រាំនិងលោកគីមចុងអ៊ុនដែលនឹងធ្វើឡើងពីថ្ងៃទី27ដល់ថ្ងៃទី28ខែកុម្ភៈខាងមុខនេះនៅក្នុងទីក្រុងហាណូយប្រទេសវៀតណាមដោយសារតែមានការភ័យខ្លាចថាជំនួបលើកនេះអាចជាឱកាសចុងក្រោយអតីតអ្នកដំណើរពិសេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការកូរ៉េខាងជើងលោកជូសេបយីនបាននិយាយថាសហគមន៍អន្តរជាតិមានសិទ្ធិរំពឹងថាកិច្ចប្រជុំនៅក្នុងទីក្រុងហាណូយនេះនឹងផ្ដល់លទ្ធផលពិតប្រាកដលោកជូសេបយុននិយាយថា If the first meeting succeeded in breaking a barrier, second meeting must show results in underlying issues. And of course ជំនួបលើកទី1នៅប្រទេសសិង្ហបុរីបានជោគជ័យនៅក្នុងការបំបែករបាំងនៃការចរចាហើយជំនួបលើកទី2នេះត្រូវតែបង្ហាញជាលទ្ធផលមានបញ្ហាសំខាន់2ទី1គឺការលុបបំបាត់អាវុធនុយក្លេអ៊ែរនិងទី2គឺការកសាងដំណើរការសន្តិភាពលោកបានបន្ថែមថាមានការភ័យខ្លាចនៅក្នុងសហរដ្ឋអាមេរិកដែលថាការជ្រើសយកផ្លូវសន្តិភាពអាចបណ្ដាលឲ្យមានការយល់ព្រមឲ្យមានអាវុធនុយក្លេអ៊ែរនៅក្នុងប្រទេសកូរ៉េខាងជើង
លោកโจเซฟยินនិយាយថា Many people in Washington are worried about this concept denuclearization through peace because that seems to most Americans មនុស្សភាគច្រើននៅក្នុងរដ្ឋធានី Washington មានការព្រួយបារម្ភអំពីគំនិតតែចង់លុបបំបាត់នុយក្លេអ៊ែរតាមរយៈសន្តិភាពដោយសារតែសម្រាប់ពលរដ្ឋអាមេរិកាំងភាគច្រើនគំនិតបែបនេះគឺជាដំណើរថយក្រោយការលុបបំបាត់អាវុធនុយក្លេអ៊ែរគួរតែធ្វើឡើងមុនពេលចាប់ផ្ដើមដំណើរការសន្តិភាពកាលពីពេលថ្មីៗនេះលោក Stephen Biegun អ្នកតំណាងពិសេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការកូរ៉េខាងជើងបានចំណាយពេល73ថ្ងៃពិភាក្សាជាមួយនឹងសមាភិកគីកូរ៉េខាងជើងរបស់លោកគឺលោក Kim Hyok Chul នៅក្នុងទីក្រុងព្យុងយ៉ាងប្រទេសកូរ៉េខាងជើងទោះបីជាលោក Biegun បានហៅការពិភាក្សានោះថាមានលទ្ធផលជាផ្លែផ្កាក៏ដោយក៏លោកបានកត់សម្គាល់ថានៅមានកិច្ចការជាច្រើនទៀតដែលត្រូវធ្វើលោក Biegun បញ្ជាក់ដូចនេះថា President Trump has made clear both to North Korea as well as to our team that he expects significant and verifiable progress on denuclearization លោកប្រធាននាយកដ្ឋានត្រាំបានបញ្ជាក់យ៉ាងច្បាស់ចំពោះរដ្ឋាភិបាលកូរ៉េខាងជើងក៏ដូចជាចំពោះក្រុមរបស់យើងថាលោករំពឹងថានឹងមានដំណើរវិវត្តដ៏សំខាន់និងអាចផ្ទៀងផ្ទាត់បានលើរឿងលុបបំបាត់នុយក្លេអ៊ែរដែលជាសកម្មភាពមោះមុតនិងពិតប្រាកដដែលនឹងលេចឡើងពីកិច្ចប្រជុំបន្ទាប់នេះលោក Robert Eichhorn អ្នកសិក្សាស្រាវជ្រាវជាន់ខ្ពស់នៅវិទ្យាស្ថាន Brookings បាននិយាយថារដ្ឋបាលរបស់លោក Trump មានគំនិតប្រកបនិយមកាន់តែច្រើនអំពីអ្វីដែលត្រូវការសម្រាប់ការចរចាមើងម៉ាត់នៅក្នុងទីក្រុង Hanoi ប្រទេសវៀតណាមលោក Eichhorn និយាយដូចនេះថាយើងទំនងជាមិនដឹងថាតើលោកគឹមចុងអ៊ុនពិតជាមានឆន្ទៈចង់លះបង់អាវុធនុយក្លេអ៊ែររបស់លោកឬយ៉ាងណានោះទេលោកបានបន្ថែមថាលោកមានមន្ទិលសង្ស័យយ៉ាងខ្លាំងថាតើរដ្ឋបាលរបស់លោក Trump អាចធ្វើឲ្យកូរ៉េខាងជើងលុបបំបាត់នុយក្លេអ៊ែរទាំងស្រុងបានដែរឬទេប៉ុន្តែលោកបានបន្ថែមថាមាននីតិវិធីផ្សេងមួយទៀតក្រៅពីការងាកទៅប្រើយុទ្ធសាស្ត្រដាក់ទណ្ឌកម្មសេដ្ឋកិច្ចកូរ៉េខាងជើងការរារាំងអេរីយ៉ាបតកូខ្លួនរបស់កូរ៉េខាងជើងដោយសារការធ្វើបែបនេះនៅទីបំផុតអាចធ្វើឲ្យកូរ៉េខាងជើងផ្លាស់ប្ដូរជាដុំកំភួនឬក៏អាចធ្វើឲ្យប្រទេសនេះដួលរលំលោកបានបញ្ជាក់ពីជំរឿនផ្សេងនោះយ៉ាងដូចនេះថាចរចាកិច្ចព្រមព្រៀងបណ្ដោះអាសន្នមួយដែលអាចរារាំងនិងប្រហែលជាអាចកាត់បន្ថយសមត្ថភាពនុយក្លេអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើងបានកិច្ចព្រមព្រៀងបណ្ដោះអាសន្ននេះជាអ្វីមួយដែលលោកអៃហនជឿថានឹងអនុញ្ញាតឲ្យកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកបន្តការចរចាឈ្មោះទៅរកគោលបំណងលុបបំបាត់នុយក្លេអ៊ែរទាំងស្រុងប៉ុន្តែគ្មានការបដិឆេទកំណត់ច្បាស់លាស់លោកបានបន្តថាកិច្ចព្រមព្រៀងដូចនេះអាចមានគុណវិបត្តិមួយចំនួនប៉ុន្តែវាក៏អាចដាក់កំហិតដល់ដំណើរវិវត្តនៃការផលិតនុយក្លេអ៊ែររបស់រដ្ឋាភិបាលក្រុងជុងយ៉ាងផងដែរនិងបើកផ្លូវតាក់ទងដែលអាចប្រើដើម្បីបន្តវិធានការកសាងជំនឿទុកចិត្តដើម្បីកាត់បន្ថយភាពតានតឹងនឹងជៀសវាងមិនឲ្យមានការវាយតម្លៃខុសប្រកបដោយគ្រោះថ្នាក់ណាមួយកើតឡើងបានទោះបីជាមានគំនិតបែបសុតិធិនិយមជាទូទៅពាក់ព័ន្ធនឹងកិច្ចប្រជុំនៅទីក្រុងហាណូយខាងមុខនេះក៏ដោយក៏ភាពជាប់គាំងអាចនឹងនៅតែបន្តឬក៏ស្ថានភាពបច្ចុប្បន្នអាចនឹងនៅដដែលនេះបើតាមការបញ្ជាក់របស់លោកចាងហ្វាងមីងប្រធានគណៈកម្មាធិការសិក្សានៃមជ្ឈមណ្ឌលសិក្សាគោលនយោបាយការបរទេសនៃអង្គការមូលនិធិចិនដើម្បីការសិក្សាយុទ្ធសាស្ត្រអន្តរជាតិ China Foundation for International Strategic Studies លោកនិយាយថាករណីនេះអាចកើតឡើងប្រសិនបើក្នុងស្ថានភាពបច្ចុប្បន្នប្រទេសកូរ៉េខាងជើងបដិសេធមិនប្រកាសរឿងនុយក្លេអ៊ែរទោះក្នុងទម្រង់ណាក៏ដោយឬក៏មិនព្រមឲ្យមានការផ្ទៀងផ្ទាត់នៃការប្រកាសរបស់ខ្លួនអំពីនុយក្លេអ៊ែរសេណារីយ៉ូមួយទៀតដែលអាចបន្តស្ថានភាពបច្ចុប្បន្ននេះគឺពាក់ព័ន្ធនឹងការឆ្លើយតបរបស់សហភាពសហរដ្ឋអាមេរិកចំពោះកិច្ចប្រជុំនេះ
និងថាតាសភាអាមេរិកបដិសេធមិនព្រមដកទណ្ឌកម្មជាបណ្ដាបណ្ដាពីរដ្ឋាភិបាលកូរ៉េខាងជើងដោយមិនចាំបាច់ឲ្យកូរ៉េខាងជើងលះបង់ទាំងស្រុងនៅកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនឬក៏ធ្វើការប្រកាសដាច់ណាត់ណាមួយអំពីនុយក្លេអ៊ែរដែរឬក៏យ៉ាងណានោះលោកគីមជុនហ្យុងសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Handong Global University បាននិយាយថាទាំងលោកគីមជុងអ៊ុននិងទាំងលោកត្រាំសុទ្ធតែដឹងអំពីការរីកគុណទាំងនេះលោកបានបញ្ជាក់ថាការប្រជុំនៅទីក្រុងហាណូយនេះនឹងបង្ហាញឲ្យឃើញសរខ្មៅលោកគីមជុនហ្យុងបានបញ្ជាក់ថាប្រសិនបើការប្រជុំនេះបរាជ័យលោកគិតថានឹងមិនមានការប្រជុំណាមួយទៀតនៅពេលអនាគតនោះទេរវាងមេដឹកនាំទាំងពីរលោកបានបន្ថែមថាសំណួរចម្បងបំផុតសម្រាប់កិច្ចប្រជុំនេះគឺថាតើតន្តកម្មច្រើនប៉ុណ្ណាដែលលោកត្រាំមានឆន្ទៈដកចេញពីកូរ៉េខាងជើងជាថ្នូរនឹងការលុបបំបាត់នុយក្លេអ៊ែរមួយផ្នែករបស់ប្រទេសនេះ